ចាជម្រាបសួរបងប្អូនថាការនាងខ្ញុំព្រំសុករ័នបានចូលរួមរៀនរយៈពេល3ថ្ងៃនេះគឺការរៀបចំផ្នត់គំនិតឡើងវិញដើម្បីជីវិតពេញលេញបរិបូរណ៍កាលពីមុនដែលខ្ញុំមិនទាន់បានចូលរៀនចាខ្ញុំបំពេញគោលដៅខ្លួនឯងច្រើនឥឡូវខ្ញុំបានចូលរៀនវគ្គបណ្ដុះបណ្ដាលនេះគឺខ្ញុំបានដឹងច្រើនហើយបានយល់ពីអ្វីនៃជីវិតរបស់យើងរាល់ថ្ងៃហ្នឹងទីមួយគឺខ្ញុំផ្ដោតទៅលើដែលហៅថារូបិយប័ណ្ណរូបិយប័ណ្ណនេះគឺសំខាន់ណាស់ពីមុនមកខ្ញុំអត់ធ្លាប់ដឹងថាយើងមានរូបិយប័ណ្ណ3ទេឥឡូវខ្ញុំដឹងហើយរូបិយប័ណ្ណ3សំខាន់មែនទែនហើយនឹងជាចុងក្រោយខ្ញុំបានយល់ដឹងពីខ្លួនឯងហើយសូមអរគុណជាមួយលោកគ្រូចាន់នីដែលគាត់បង្រៀនខ្ញុំចារយៈពេល3ថ្ងៃនេះធ្វើឲ្យខ្ញុំដឹងថាកន្លឹះសោដែលគាត់ឲ្យមកយើងត្រូវយកសោទៅចាក់យកប្រអប់ដែលគាត់ຕົកពីមុនមកអញ្ចឹងយើងត្រូវតែវឹកហាត់ជារៀងរាល់ថ្ងៃដើម្បីយើងចង់បានអ្វីមួយគឺត្រូវតែបានខ្ញុំពីមុនមកខ្ញុំបានរៀនសូត្រអីឲ្យគ្រប់ជ្រុងជ្រោយទេអញ្ចឹងថ្ងៃនេះគឺខ្ញុំត្រូវការខ្លួនឯងត្រូវការ mentor អរគុណលោកគ្រូមែនតែនលោកគ្រូសាស្ត្រាចារ្យដែលគាត់បង្ហាត់បង្រៀននាងខ្ញុំទី1គាត់ចំណាយតាំងពីពេលវេលាទី2ចំណាយតាំងពីថវិកាចាទី3ចំណាយតាំងពីសមត្ថភាពទី4ចំណាយតាំងពីសុភមង្គលគេថាសេចក្តីសុខចាហើយនាងខ្ញុំសូមអរគុណបងប្អូនដែលបានចូលរួមរយៈពេល3ថ្ងៃនេះជូនពរឲ្យបងប្អូនសុខភាពល្អកម្លាំងមាំមួនអ្នកអស់មានសត្រូវចាសូមអរគុណ។